Ok,បាទសូមជម្រាបសួរបងប្អូនទាំងអស់គ្នាម្ដងទៀតថ្ងៃនេះយើងជួបគ្នាសាជាថ្មីហើយយើងរៀនភាសាអង់គ្លេសជាមួយគ្នាបន្តទៀតហើយមេរៀនមុនខ្ញុំសង្ឃឹមថាបងប្អូនបានចងចាំរួចមកហើយសម្រាប់អ្នកថ្មីដែលបានចូលមកមើលនៅវីដេអូរបស់ខ្ញុំដែលបង្រៀនបងប្អូនអំពីភាសាអង់គ្លេសនេះខ្ញុំសូមប្រាប់ដល់បងប្អូនថាបើសិនជាបងប្អូនចង់រៀនភាសាអង់គ្លេសឲ្យចេះហើយឆាប់ចេះនិយាយក្នុងរយៈពេលខ្លីគឺបងប្អូនត្រូវរៀនពាក្យឲ្យបានច្រើនជាមុនសិនហើយបន្ទាប់មកចាំបងប្អូនចាប់ផ្ដើមរៀនgrammar ហើយបន្ទាប់មកបងប្អូនអាចចេះហើយពេលណាបងប្អូនចេះពាក្យច្រើនបងប្អូនរៀន grammar ទៅបងប្អូនអាចបង្កើតជាប្រយោគនិយាយបានហើយបើសិនជាបងប្អូនរៀនតែ grammar ហើយបងប្អូនអត់ចេះពាក្យអត់ប្រយោជន៍មានន័យថាទោះបើគេនិយាយអីក៏បងប្អូនអត់ដឹងដែរពីព្រោះបងប្អូនអត់ចេះពាក្យពេលណាបងប្អូនចេះពាក្យគឺគេនិយាយមកគឺបងប្អូនអាចដឹងទោះបើបងប្អូនចេះ grammar ត្រឹមតែតិចតួចបងប្អូនឮគេនិយាយមកគឺបងប្អូនដឹងថាគេនិយាយអំពីអ្វីហើយណាអាហ្នឹងគឺពេលណាដែលបងប្អូនចេះពាក្យបានច្រើនឬក៏បងប្អូនអាចយល់បានរៀងគួរសមដែរហើយតែបើសិនជាបងប្អូនចេះតែ grammar ហើយបងប្អូនអត់ចេះពាក្យពេលណាគេនិយាយមកបងប្អូនអត់ដឹងអីសោះអត់ដឹងអីសោះណាពីព្រោះអីអត់ចេះពាក្យអញ្ចឹងលុះត្រាតែបងប្អូនរៀនពាក្យបានច្រើនហើយបន្ទាប់មកបងប្អូនរៀន grammar ទៀតទៅបងប្អូនអាចបង្កើតជាប្រយោគនិយាយបានល្អហើយអូខេហើយដើម្បីរៀនបានមេរៀនច្រើនបងប្អូនអាចចូលមើល channel របស់ខ្ញុំនេះមកហើយបន្ទាប់មកបងប្អូនរៀនតាមមេរៀននីមួយៗទៅហើយប៉ុន្តែដើម្បីរៀនបានមេរៀនថ្មីបន្ថែមទៀតសូមកុំភ្លេចជួយ subscribe channel របស់ខ្ញុំហ្នឹងហើយជួយចុចកណ្ដឹងមួយផងដើម្បីឲ្យខ្ញុំផុសមេរៀនថ្មីទៅបងប្អូនបានឃើញណាអូខេឥឡូវដើម្បីកុំឲ្យខាតពេលយូរយើងចាប់ផ្ដើមរៀនតែម្ដងអូខេពាក្យថ្ងៃនេះគឺយើងរៀនអំពីពាក្យថា kitchen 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 យើងប្រែថាផ្ទះបាយណាផ្ទះបាយយើងអានថា kitchen អញ្ចឹងនៅក្នុងចង្ក្រានបាយឬក៏ផ្ទះបាយរបស់យើងច្បាស់ជាមានហើយនេះរបស់ទាំងអស់នេះណាអញ្ចឹងខ្ញុំអត់បានរៀបរាប់ទាំងអស់ច្រើនទេពីព្រោះខ្លាចបងប្អូនអត់ចាំអញ្ចឹងខ្ញុំដាក់ត្រឹមតែប៉ុណ្ណឹងណាត្រឹមតែ12ពាក្យហ្នឹងទេណាឥឡូវដើម្បីឲ្យបងប្អូនកុំឲ្យឃើញច្រើនហើយបងប្អូនអាចកត់បានភ្លាមមួយបងប្អូនចាប់ផ្ដើមសរសេរមកបងប្អូនមានប៊ិចមានសភៅផងដែរអូខេហើយយើងអានថា flat ហើយយើងអានថា flat ច្រឡំអានថា flat flat ហ្នឹងគឺអំពីផ្ទះល្វែងទេប៉ុន្តែអានេះគឺយើងអានថា flat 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 បងប្អូនរៀនអានតាមខ្ញុំទាំងអស់គ្នាទៅយើងអានថា flat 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 គឺប្រែថាចានទាបអូខេមួយទៀតយើងអានថា dish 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 ប្រែថាចានជងណាចានជងណាចានជងតូចៗយើងសម្រាប់ដូចជាគេហូបនៅកាយតាមការតាមអីគឺចានបាយតូចៗអាចជងតូចៗណាអូខេហើយមួយទៀតយើងអានថា bowl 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 នេះគឺចានរាងគូមដែរប៉ុន្តែវាចានគូមតូចអាធុនកដាលមិនមែនអាធំទេអានេះគឺអាតូចអានេះអាធុនកដាលណាវាអាចហៅដូចជាគេលក់បបរតាមផ្លូវដាក់ចានស្នោអីហ្នឹងអាហ្នឹងក៏យើងអាចហៅថា bowl ដែរណាយើងអានថា bowl bowl មួយទៀតយើងអានថា spoon spoon គឺយើងប្រែថាស្លាបព្រា spoon មួយទៀតយើងអានថា fork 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 នេះយើងប្រែថាសមហើយមួយទៀតយើងអានថា knife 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 យើងប្រែថាកាំបិតហើយមួយទៀតយើងអានថា pot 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 យើងប្រែថាឆ្នាំង
tiết dương an tha chopper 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 dương pra tha cầm bạch tăng tàu cầm bạch thom cầm bạch riêng thom ok dương của bạn bạc bong phôn đấy dương an tha chopper cầm bạch xâm nhập dương cặp sạch chụp sạch cuối đấy ao tha chopper đấy mỗi tiết dương an tha chopstick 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 dương pra tha chẳng cờ chopper cầm bạch tăng cháo tăng táo chopstick chẳng cờ một tiết glass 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 như thà keo một tiết dương an tha chopping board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  là thá trôi ai năng 12 thì đọc pi dương an tha millstone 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 này cứ chia bao cân rồi nè các thì nơi sắp ra cái cân năng cò linh như vậy á thì cân năng cò linh như năng an tha millstone đấy ok lâu bao ôn chập đang cắt năng ngọc nia tới ok rồi hai ok very good một con mình cắt rồi hai lâu ní dương an mà đòn tiết hai sầm lập bong phôn mấy đã trôi một mưa nâu channel box nhóm ní xong chui subscribe môi má hai bắt tập mót chơi cần đồng phòng hai đâm bay ban mê liên mấy ok lâu dương an mình to tiết dương an thả kitchen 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 read after me kitchen kitchen first dương ti môi ní dương an tha plate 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 ok second dương an tha this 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 nice third dương an tha ti bay dương an tha bowl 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 please read after me some an tam nhóm bowl bowl okay fourth speak dương tha spoon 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 okay five dương an tha fork fork six dương an tha knife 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 and seven dương an tha pot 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 eight dương an tha chopper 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 and nine dương an tha chopstick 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 and 10 dương an tha glass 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 11 dương an tha chopping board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  12 dương an tha millstone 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 ok very good nhưng mà chưa chạy thao bao ôn ai cho chăm bàn ấy từng anh ấy hai có ai an bàn bên này tha ai an bàn còn tại bao ôn ai ở toàn chăm đi ai tập một bao ôn cùng tinh tới tinh chăm á hai lâu ní nhưng mà kết hà mê liên nắng cứ bình chập tầm tại một phần nắng hai complete chui subscribe đầm bay bàn mê liên thay nhé hai complete liên mê liên thay chỉ môi năng nhom mình to tiệt phong đài sầm rạp bong ôn đài bàn subscribe hái nhé ok ở con trán hay là ní dương kết hà liên tầm tại một phần năng sẵn hai sai
ឬក៏ខាងស្អែកយើងជួបគ្នាជាមួយនឹងមេរៀនថ្មីៗបន្តទៀតអរគុណច្រើនសម្រាប់ពេលនេះបាយបាយ